ាមុនលេខ X2 គ្រឿងហ៎ភ្លៀងប្រហែលថ្ងៃមុនហ đang đom nè. Chạy này. Mà lan mẹ. Chân anh này.ព្រៃបាយព្រៃនេះចាក់ណានេះហ៎អូឆ្ងាយហ៎ចាណេញទេពូអើយរត់ម្លឹងម្លឹងបងអីដេញឲ្យលុយអត់ខំគេបោះណាគេខ្ញុំនៅកាត់ឯចាស់ដែរណា
រៀងហ៎ទៀតប៉ុណ្ណឹងទៅទៀត